ចំរថយន្តរបស់នាង ដើម្បី ជ្រាបកាន់ ច្បាស់ អំពី អត្ថបទ ព័ត៌មាន តេតតង ទៅ នឹង រឿង រ៉ាវ របស់ អ្នក នាង សៀវមី ដែល ជា ស្រី ស្អាត លោក ផលិតផល តាម អនឡាញ នោះ សូម ប្រចាំ តាម ដាន ទាំង អស់ គ្នា ជាមួយ នឹង អត្ថបទ ឆាណែល យើង ខ្ញុំ តែ មុន នឹង ឈាន ចូល ដល់ ព័ត៌មាន មួយ នេះ កាន់ តែ លម្អិត សូម ប្រចាំ ជួយ ចុច Subscribe និង Like ឲ្យ ឆាណែល យើង ខ្ញុំ ម្នាក់ មួយ ផង ចា ដារាសម្ដែងនិងតារា Facebook អ្នកនាង សាន សៀវមី បងប្អូន ជាច្រើន ជាពិសេស អ្នកនិយម លេង បណ្ដាសង្គម Facebook បាន ស្គាល់ និង ជ្រាប ច្បាស់ រួច មក ហើយ ថា តារា ដ៏ មាន ប្រជា ប្រិយភាព រូប នេះ គឺ អ្នក ស្រី សៀវមី អនឡាញ សោក ដែល គាត់ គឺ ជា ថៅកែ លក់លេ ដ៏ មាន ឈ្មោះ ល្បី ល្បាញ ក្នុង បណ្ដាសង្គម Facebook រួម នឹង ពេល ចា និង ភាព ប៉ិន ប្រសប់ ខាង វោហារ សាសាប ទៀត នោះ ជាក់ស្ដែងកាលពីថ្ងៃទី 7 ខែមេសាឆ្នាំ 2020 ដែលត្រូវជាថ្ងៃខួបកំណើតរបស់កូនប្រុសរបស់គាត់ អ្នកស្រី សៀវមី បានផ្ដល់កាដូជាទីគាប់ចិត្តជាទីបំផោត សម្រាប់កូនប្រុសច្បងរូបនេះ ដោយទិញនៅរថយន្ត CD ទំនើបម៉ាក Lamborghini 2020 ពណ៌លឿងយ៉ាងថ្មីស្រឡាង ដែលមានតម្លៃប្រហែល 58,000 ដុល្លារ សហរដ្ឋ អាមេរិក ឯណោះ យ៉ាងណាមិញនាខណៈពេលមុននេះបន្តិចដែរ លោកស្រី សៀវមី បាន ជួប ប្រទះ រឿង ស៊ុយ មួយ នៅ ពេល កំពុង ធ្វើ ដំណើរ ដោយ រថយន្ត ស៊េរី ទំនើប ម៉ាក Lamborghini ខាង លើ នេះ ស្រាប់ តែ ត្រូវ បាន លោក ពូ ជា អ្នក រត់ ម៉ូតូ កង់ 3 ឥណ្ឌា ម្នាក់ បាន បោះ បង់ ខំ ប្រឹង ប្រជែង ទៅ មុខ ទាំង ដែល ផ្លូវ កំពុង តែ មាន ចរាចរ កក ស្ទះ រហូត ទៅ គា រថយន្ត អ្នក ស្រី សៀវមី ត្រូវផ្នែកខាងស្ដាំខាងមុខបណ្ដាលឲ្យឆ្កូតថ្នាំតែម្ដងដោយឡែកយោងតាមរយៈគេហទំព័រ Facebook លោកស្រី សៀវមី ផ្ទាល់ បានសរសេរប្រាប់ឲ្យដឹងថា អត់ដឹងនិយាយថាម៉េចទេ លោកពូ អើយ ដឹងហើយថា ផ្លូវស្ទះ ហេតុអីបានលោកពូ រញ្ញាចារុកចូលមកទៀត ដល់ប៉ះ អញ្ចឹង មានអីក្រៅពីសំតោសូមបងប្អូនបើកបោះដោយប្រុងប្រយ័ត្នផងណាពេលដែលប៉ះគ្នាវាគ្មានផលចំណេញទេត្រូវបើកត្រូវលើកចាក្រោយសូមពូប្រុងប្រយ័ត្នណាក្នុងនេះផងដែរក៏មានករណី Facebook មួយឈ្មោះថាឈុនដាឌីដែលគាត់ជាអ្នកមានផ្ទះនៅជិតលោកពូម៉ូតូកង់ 3 ឥណ្ឌាខាងលើបានទំលាយប្រាប់ឲ្យដឹងថា គាត់នៅជិតផ្ទះខ្ញុំតាជេកាលមុននឹងឃើញគាត់ចាស់ជួយជិះគាត់ទៅតែមានណាគាត់ជិះច្រេណាស់ជ្រុលមិនស្រួលឈ្នះចាឆ្លោះជាមួយគេតាមផ្លូវរហូតអាណិតគាត់ដែរតែឲ្យគាត់ដឹងខ្លះថាគាត់ជិះយ៉ាងម៉េចថ្ងៃមុខឲ្យគាត់ជូនខ្ញុំ យកកូនទៅពេទ្យសឹងតែថាឈប់កណ្ដាលផ្លូវទៅហើយ យ៉ាងណាមិញករណី Facebook មួយទៀតមានឈ្មោះថា TJ Sun ក៏បានលើកឡើងស្រដៀងគ្នាដូចនេះដែរថាពូនឹងបើកឆ្លុយណា ខ្ញុំធ្លាប់ជិះប៉ះម្ដង នេះមកពីយើងម្ចាស់ឡានទំនើបអ្នកធំដែរទេ កុំអីត្រូវពូនឹងវាយថែមទៀត មិនមែនឲ្យតែថតអញ្ចឹងទេ ព្រោះពូនឹងឆ្លើយសាហាវ ចានេះគឺជាករណី Facebook 2-3 ដែលបានខមមិនចូលនៅលើពូម្នាក់នេះ ពីគាត់បើកបរយ៉ាវ៉ាចែងសាហាវ ក៏ដូចជាឧស្សាហ៍ប៉ះពាលជាមួយគេខាងលើ តែដោយសារតែអ្នកនាងសៀវមីចិត្តល្អ គឺមិនបានរករឿងអ្វីនោះទេ គឺក្រោយពេលដែលពូនោះសុំទោស ក៏បានចប់ទៅហើយ ចាដូច្នេះអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់អ្នកស្រីសៀវមី គឺមានតែប៉ុណ្ណឹង ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆាណែលនេះខ្ញុំទៀត សូមប្រចាំជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះផងដែរ ឆាណែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា